បន្តជាមួយនឹងចង្វាក់ប្រពៃណីខ្មែរយើងគឺជាចង្វាក់សារ៉ាវ៉ាន់របស់ចម្រៀងមានចំណងជើងថាណូអើយស្រីណូបាទបកស្រាយដោយកញ្ញាស្រីវីជាមួយនឹងបងណាក់បើចឹងសូមក្រុមអញ្ជើញបងប្រុសបងស្រីបកស្រាយបន្តអរគុណI'm not.